អរគុណច្រើនឥឡូវយើងចូលសាច់រឿងខ្ញុំណាព្រោះអត់ចង់ឲ្យពេលវេលាកន្លងទៅច្រើនទេម៉ែមិញសន្យាថានិយាយរឿងដែលតាក់ទងនឹងថ្ងៃនេះគឺភ្នំកលែនហើយនៅបន្ទាយស្រីតែម៉ែបានបញ្ជាក់ញាតិញោមឲ្យថាម៉ោង 8:35 យើងបញ្ចប់ឥឡូវ25អញ្ចឹងមានពេលត្រឹម10នាទីអញ្ចឹងត្រឹម10នាទីកាត់យកមួយសិនយកតែមួយឯងអញ្ចឹងដល់យើងនៅគៀកទាំងប្រាសាទបន្ទាយស្រីទាំងភ្នំកលែនហើយយើងគៀកបន្ទាយស្រីជាងដូច្នេះយើងនិយាយបន្ទាយស្រីទៅភ្នំកលែនរំលងចោលខ្ញុំណាតែមកត្រួសត្រាយខាងដើមតិចភ្នំកលែននឹងឯងគឺជារាជធានីដែលឈ្មោះដើមមកណាមហេន្ទ្របរពតមហេន្ទ្របរពតរាជធានីដំបូងហ្មងណាដំបូងដំបូងមកចង់និយាយថាអ្នកដែលបង្កើតទីក្រុងអង្គរដំបូងគឺព្រះបាទជ័យវរ្ម័នទី2ហើយព្រះអង្គហ្នឹងគឺទ្រង់មានរាជកាលបន្តព្រះអង្គចាប់ពីឆ្នាំ802ដល់50បាទនៅ802ដល់850ណា48ឆ្នាំព្រះអង្គ48ឆ្នាំអញ្ចឹងទីតាំងព្រះអង្គដាក់នៅលើទីនេះនៅលើភ្នំកលែនដែលយើងទៅហ្នឹងចំណុចពិសេសច្រើនណាប៉ុន្តែអត់មកនិយាយសង្ខេបមកតែកលែងទឹកហូរហ្នឹងណាទឹកហូរហ្នឹងឯងគឺមានសេវលឹង1000គេហៅលឹង1000ដែលយើងមុជទឹកក្រមហ្នឹងយើងមុជទឹកក្រមលឹងព្រះសេវៈនៃមាញ់ញោមញោមណាមុជទឹកមានទឹកនោមឯណាហ្នឹងទឹកហ្នឹងគេសន្និមត់ឬគេរៀបនៅវិធីគេហៅថាសេវរាត្រីគឺព្រះបាទជ័យវរ្ម័នទី2ព្រះអង្គទ្រង់ប្រពៃវិធីនឹងឯងធ្វើវិធីសេវរាត្រីដើម្បីតាំងព្រានាមព្រះអង្គនឹងជាកូនផ្ទាល់របស់ព្រះអាទិទេពរបស់ព្រះសេវៈអញ្ចឹងក៏បានឆ្លាក់រូបប៉ុន្តែមានតែលឹងណាលឹង1000នៅនឹងតាំងពីលើរហូតមកដល់ជិតទឹកធ្លាក់អស់ប៉ុន្តែគេបិទឲ្យយើងលេងឯងហើយញាតិញោមបានមើលបានកត់សង្កលខ្លះណានឹងកន្លែងពិសេសមួយទៅហើយបើនិយាយពីសរុបកន្លែងពិសេសដតៃមកណាគ្រាន់តែប្រាសាទនៅលើភ្នំកលែនណាគ្រាន់តែប្រាសាទ40ផ្លាយគ្រាន់តែប្រាសាទនៅលើភ្នំកលែនគឺ40ផ្លាយប្រាសាទញាតិញោមមើលញោមទៅមិនបានឃើញប្រាសាទមួយទេមើលទៅបានឃើញតែព្រះអង្គធំភ្នំកលែនគឺរាជកាលរបស់បាទជ័យមន្តី2នៅឆ្នាំ802គឺសម័យអង្គរចាប់ផ្ដើមហើយដល់ឆ្នាំ850គឺសម័យអង្គរចាប់ផ្ដើមនឹងឯងហើយ40ផ្លាយប្រាសាទក្រៅពីប្រាសាទ40ផ្លាយឧទាហរណ៍ដូចជាមានស្រះដំរីហើយលោកបងធ្លាប់ឃើញហើយតាម Facebook តម្រៃពីឈូធំធំសលែកាន់ឡើងប៉ុណ្ណាណៃណានឹងនៅនោះបើយើងគិតពីយើងកន្លែងយើងឈប់ថ្ងៃមិញណាយើងជិះទៅដល់ទីនោះប្រវែងចម្ងាយពីកន្លែងដែលយើងឈប់ចតឡានហ្នឹងទៅដល់ទីនោះគឺ8 គីឡូតែមិនដែរយំតែមិនអត់ឡើងទៅទៀត
ហ្នឹងហើយឡើងទៅទៀតភ្នំកលែនមិនមែនភ្នំមួយយើងទៅតែមកកលែងនោះចប់ទៅណាអញ្ចឹងរូបមកតែថាសឹងលើនោះហ្នឹងហើយគឺទៅ40ប្រាសាទមកគេបញ្ជាក់ណាហើយមានស្រះដំរីស្រះគេធ្វើចាញ់វាថ្មមកហើយមានប្រាសាទផ្សេងផ្សេងទៀតហ្នឹងលអាងភ្ជាវហើយនឹងចុងក្រោយដែលគេបានរកឃើញប្រមាណប្រហែលជាមួយខែមុនអីហ្នឹងគឺសត្វមកររូបចម្លាក់សត្វមករសត្វមករជាប្រភេទសត្វសមុទ្រមួយយ៉ាងប៉ុន្តែអត់មានទានទេមកប្រាប់សង្ខេបសង្ខេបគ្រាន់តែបញ្ជាក់ញាតិញោមថាបើសិនយើងមានពេលណាយើងមានពេលយ៉ាងហោចណាស់មកនេះញាតិញោមបាន3ប្រាសាទ4ប្រាសាទបាន4ប្រាសាទក៏បាន4ចេះបានបណ្ណាយកប៉ុណ្ណឹងអញ្ចឹងយើងនឹងមកម្ដងទៀតយើងនឹងមកម្ដងទៀតបើញោមណដែលដែលមកអត់មានញោមចាស់ទេណាញោមអត់មានញោមថ្មីទេណាអាស្មាបតមួយជាងទៀតញោមមើលប្រាសាទបាយ័នបានប៉ុន្មានមួយជាងមើលប្រាសាទអង្គរវត្តបានប៉ុន្មានមួយជាងមួយជាងមួយថ្ងៃមួយជាងមួយថ្ងៃនឹងអាស្មានិយាយមួយជាងនឹងអាស្មារហូតរឿងខ្លះអាស្មាសង្ខេបសង្ខេបលោកដាច់រឿងមហាគោសមុទ្រទឹកដោះគោសមុទ្រទឹកដោះហ្នឹងគឺដាច់រឿងជាងពាក្យកដាលអាស្មានិទានមួយម៉ោងជាងហើយអត់ទាន់បានពាក្យកដាលរឿងហ្នឹងបើនិយាយកាត់ទៅវាខ្លីពេកស្ដាប់មិនបានអញ្ចឹងបានមកបញ្ជាក់សន្យាថានឹងនិយាយសារថ្មីម្ដងទៀតទូរស័ព្ទតទូរស័ព្ទទៅឆ្ងាយទៅហើយអញ្ចឹងយើងប៉ុណ្ណឹងចុះយើងវិលមកប្រាសាទបន្ទាយស្រីយើងនេះជាទូទៅបើយើងនិយាយពីបន្ទាយគឺជាទីកន្លែងហើយស្រីហ្នឹងគឺជាមនុស្សគេហៅថាមនុស្សស្រីហើយការនិយាយនិយមប្រើប្រាស់តាមគ្នាគេហៅថាបន្ទាយរបស់មនុស្សស្រីនឹងឯងតាមពិតមែនទេប្រាសាទនឹងមានជាកន្លែងមនុស្សស្រីឯទេប្រាសាទបន្ទាយស្រីនឹងបើយើងមើលឲ្យអស់កម្ពស់វាដូចមិនដល់ជា5ម៉ែត្រអីទេមែនខ្ញុំណាបើកផែងផងស្មើក្បាលយើងក្បាលយើងប៉ុន្តែនិយាយពីរចនាបថនិយាយពីម៉ូដអីស្អីនឹងល្អប្រណិតពេកឥឡូវយើងចាប់ដើមចូលពីទិសខាងកើតទៅទិសនេះមិញណាខ្លងទ្វារដំបងដែលស្វាគមន៍យើងណាអញ្ចឹងទៅឈរនៅទីនោះចាំមើលញោមក៏ងើយមើលអីខ្លះដែរអត់ឃើញអត់សើចងើយមើលក៏មើលទៅហើយក៏ខ្លះក៏មើលមិនសើចច្បាស់អីចឹងណាមកវិញមកឆ្លៀតនិយាយបន្តិចកន្លែងហ្នឹងគឺរូបចម្លាក់សត្វក្រអសត្វដំរីក្បាល3តម្រៃនឹងមានពណ៌សនិងពណ៌ original របស់វា original color ហ្នឹងគឺមានពណ៌សហើយអាតម្រៃពណ៌សញោមចាំបានទេតម្រៃក្បាល3មកពីណាមានណានឹកឃើញអត់មានណានឹកឃើញលោកព្រះសង្ឃចិត្តស៊ូណាគោសមុទ្រទឹកដោះណាគោសមុទ្រទឹកដោះពេលដែលផលដែលមកសង្ខេបនោះពេលដែលលទ្ធផលចាញ់ពីសមុទ្រទឹកដោះមកទី1ផ្កាឈូកមែនទេមានសត្វប្រមាណមានតោងប្រមាណ999ក្រពុំតោងលើកលែងតែតោងទីលើគេបងអស់ទេអាទី1នោះអត់មានក្រពុំកាឈូកបណ្ណកៈកាឈូកបណ្ណៈណាបណ្ណៈជាតិទី2គឺដំរីអាយគេញញោមអាយរវ័នដែលមានក្បាល3ពណ៌សផុសខ្ញាល់មកផុសខ្ញាល់មកប៉ែនឃើញហ៎ស្រឡាញ់ហ៎ប៉ែនហ្នឹងបើនិយាយឪពុកស្ដាកន្លែងហ្នឹងពុកស្មាបាននិយាយឪពុកស្ដាតែស្មាប្រាប់ប៉ែនទៅ
កេះព្រះវិស្ណុព្រះអង្គព្រះអង្គដំរីនឹងឲ្យទូលបង្គំណាព្រោះរាល់ដងទូលបង្គំទៅវាយជាមួយពួកអាសលអីជិះតែសេះទេម្នាក់បានដំរីជិះសោះម្នាក់បានដំរីជិះធ្វើសង្គ្រាមគេយល់លេះថាពេលដែលធ្វើសង្គ្រាមហ្នឹងម្នាក់បានដំរីជិះហើយក៏ព្រះវិស្ណុក៏ឲ្យទៅឲ្យនឹងប្រអិនក៏លូតពឹងទៅជិះលើអាដំរីក្បាល3នឹងឯងដំរីនឹងក្លាស់ខ្លួនក៏រើខ្លួនហើយប្អែនភ្លាកក៏ដុកមកវិញដោយសារតុបតុបដំរីនឹងអាចបានកម្លាំងខ្លាំងខ្លងទ្វារដំបងកូបរៈលមុនគេបងអស់ហ្នឹងដល់តុបអាលទ្ធិរបស់ខ្លួនអញ្ចឹងដំរីនឹងព្រះវិស្ណុក៏វាបង្ក្រាបហើយធ្វើម៉េចទាញវាឲ្យជើងវាអផុតពីទឹកសមុទ្រហ្នឹងទឹកសមុទ្រដោះហ្នឹងព្រះទាញផុតទើបអាចជិះបានបានប្រគល់ឲ្យតុបប្អែននៅក្នុងចាំមើលថាបច្ចៈរឿងហ្នឹងក្នុងរឿងសំបីដែលប្រមាញ់សាសនារឿងគូសមុទ្រដោះហ្នឹងប្អែនគឺជាមនុស្សលមុខស្រីដូចគ្នាគាត់ណែនាងលក្ស្មីឬកទីងនៅបាតសមុទ្រចាញ់មកភ្លាមប្អែនរត់ទៅសុំទៀតឲ្យទៅចាញ់មកប្អែនហ្នឹងណាសុំមកបានពួកអរិទេពទៅទៅអីម្ចាស់ឯងទៅមិនសុំដំរីមិនឥឡូវសុំអីទៀតផ្លេចពោព្រះនាងព្រះម៉ែគោអាសុបរាជនៅស្ដេចគោដែលបន្ទូលទៅដោះហ្នឹងណាខ្លងទ្វារដំបងគោបរៈលមុនគេបងអស់ហ្នឹងដល់តប់ម្បានក៏ព្រះវិស្ណុឃើញអញ្ចឹងក៏ចាប់ដើមងើបមករួមលបំឆោពន់រមែនប្រភេទនៃរបាំហ្នឹងរមរបាំឆោពន់ដើម្បីបង្ក្រាបដំរីហ្នឹងរមហើយយកជើងទៅទំលើក្បាលដំរីហើយកសោបដូចថាលក្ខណៈទាញស្រូបយកឲ្យដំរីហ្នឹងជើងអាដំរីអាយរវ័នហ្នឹងឲ្យផុតជើងឲ្យពីទឹកសមុទ្រហ្នឹងមកបានវាអស់អត្ថភាពខ្លាំងបំផុតហ្នឹងហើយជើងដំរីហ្នឹងបើថាដល់ទឹកសមុទ្រកាលណាគឺអត់មានណាតបបានទេមានតែព្រះវិស្ណុទេអញ្ចឹងបានស្មើពាក្យថាផ្សាំងកន្លែងហ្នឹងមកពាក្យថាផ្សាំងបានហើយក៏ឲ្យទៅប្អែនទៅហើយតបអែនទៅនឹងអាដំរីដែលស្វាគមន៍យើងដំបូងអញ្ចឹងរូបបន្ទាប់ដែលអាបាននោមញោមមើលអាទាំងប៉មទាំង3មានរូប3កន្លែងមែនទេញោមណាបានចាំបានទេអាមាជាងអត់ប្រាប់រូបអីខ្លះមកឥឡូវញោមណាចាំដែលអាថាឲ្យចាំណាអានឹងយករឿងនឹងមកនិយាយនៅទីនេះមើលណាចាំឃើញរូបអីខ្លះរូបដំរីដំរីនិយាយមិញហើយនៅក្រុងទ្វារនេះទៅដល់ប៉មដល់កពូលទាំង3នោះកពូលនៅទាំង3ណាអត់ចាំរឿងគូវាសរិនអីមកកណោគូអត់ចាំដៃ1000មានយាកដៃ1000ណាចាំបានយាកដៃ1001អញ្ចឹងមកលើកឈុតនឹងបន្តិចនិយាយរឿងយាកដៃ1000ហ្នឹងក្រុងរៀបយាកហ្នឹងដៃ1000ហើយក្បាលជាត្រួតជន់គ្នាទៀតណាហ្នឹងហើយអាដៃនឹង1000អាក្បាលនឹងក៏វាពន់ដែរអានោះប្រកែពន់ម៉េះហើយវាយាកនឹងឯងដើមហេតុណាក្នុងសាច់រឿងណាវាទៅធ្វើសមាធិដល់ពេលធ្វើសមាធិទៅវាបានសម្រេចខាងសមាធិណាមួយធัวណាមួយនោះវាខ្លាំងហេតុរត់វាខ្លាំងណាដល់ពេលហេតុរត់វាខ្លាំងវាហោះមកវិញរំត្រូវឆ្លងកាត់ភ្នំកៃលាសគឺជាកន្លែងរបស់ព្រះសិវៈភ្នំកៃលាសនឹងគឺជាកន្លែងរបស់ព្រះសិវៈភ្នំសុមេរុជាកន្លែងរបស់ព្រះវិស្ណុទីតាំងគេខុសគ្នាមកនិយាយព្រះវិស្ណុច្រើនហើយព្រះសិវៈមិនសូវបាននិយាយកន្លែងព្រះសិវៈទូនទីគេបំផ្លាញលោកទេមែនទេទៅនោះដល់ពេលអញ្ចឹងអាកងរៀបនឹងអាយៈនោះឯងវាអត់ចង់ជិះវៀងវាជិះសេះរាជរត់វាហោះណាអត់ចង់ជិះវៀងក្រុងកៃលាសនឹងទេភ្នំកៃលាសនឹងវាចង់ជីករំលងនឹងប៉ុន្តែមានអ្នកយាមទ្វារភ្នំនឹងឯងថាអេតើបានទេលោកម្ចាស់ពងទៅធ្វើកំពុងទៅធ្វើសមាធិនៅនោះ
នៅលើភ្នំលំចាស់នៅលើនឹងឯងហោះរំលងមិនបានយាកនឹងខឹងគេហាអ្នកយាមទ្វារចាញ់ឯងទុំនឹងធ្វើសមាធិបានរត់មកខ្លាំងថ្មីថ្មីផងសាក់មើលម្ដងមើលគេអ្នកយាមទ្វារទ្វាររស័កណាគេទ្វារទេរស័កគេខ្វក់មកបាញ់ភាកដៃប្រព័ន្ធចាប់ដំរុញភ្នំគប់ហ្មងរុញភ្នំគប់ទៅរុញភ្នំកៃលាស់ហ្នឹងពេលនឹងឯងព្រះសិវៈដឹងពេលដែលព្រះសិវៈដឹងរឿងហ្នឹងហើយថាចាប់ដំគោភ្នំព្រះសិវៈហ្នឹងនៅណាអង្គុយលើព្រះសិវៈមកបានបញ្ជាក់ប្រាប់ញោមណាឥឡូវមកសុំវិជាសែងញោមមកអង្គុយដូចព្រះសិវៈបន្តិចណាអានេះឌីអេព្រះសិវៈអង្គុយដាក់ជើងចាយកមើលមកឃើញដាក់ជើងចានេះចាញ់ឡើយចាញ់សម្ដីថាវន់ជើងចេះនេះអូសុំសុំតលាក់ទាំងពីរទៅមួយទន់ទន់ព្រះសិវៈអត់តលាក់ដាក់មកលើណាប៉ុន្តែជើងនៅតលាក់អញ្ចេះជើងមួយដាក់មកលើដូចមិនហ្នឹងមានស្រីម្នាក់នៅលើហ្នឹងហើយដៃម្ខាងកាននាងហ្នឹងគឺនាងវរតីជាភរិយារបស់ព្រះសិវៈនាងវរតីហ្នឹងពេលដែលចាប់ដំរួនអញ្ចឹងបានព្រះសិវៈយកជើងចុចនៅកំពូលភ្នំកៃលាស់ហ្នឹងចុចទៅភ្នំហ្នឹងវានឹងមកវិញលេងកើទៅដល់លេងកើជាហ្នឹងអត់អស់ចិត្តចាប់ដំរួនម្ដងទៀត2ដង3ដងទៅអត់រួចមិនត្រឹមតែរួនភ្នំមិនបានហើយក៏ត្រូវព្រះសិវៈហ្នឹងកលាស់អាភ្នំហ្នឹងសង្កត់រាកហ្នឹងឲ្យជាប់នឹងទៀតចុចមេជើងមួយខ្លាំងអញ្ចឹងតែអាម៉ាក៏មិនដឹងថាមេជើងព្រះសិវៈហ្នឹងស្អុយកើតជាក្រាញ់អីណាអត់ដឹងទៅឡើយអត់ដឹងថាប្រើមេជើងមិនដឹងថាមេជើងអាម៉ាស្អុយហ្មងអង្គុយជាប់ស្លាប់ឡើយអត់ដូចមេជើងព្រះសិវៈទេនឹងដែលញោមមើលឃើញកន្លែងហ្នឹងដែលញោមនិយាយមិញណាហើយមានទៀតក្រៅពីញោមមើលឃើញព្រះសិវៈមកខាងក្រោមឃើញអីគេសត្វសត្វសត្វហងសត្វអីហោះហ្នឹងមែនសត្វដំរីសត្វខ្លាតាបោះតាអេសៃកន្លែងហ្នឹងមានសត្វទេតាបោះតាដំរីខ្លានៅក្រោមអញ្ចឹងពួកអេសៃពួកតាបោះដែលនៅគ្នាធ្វើធัวក្នុងក្រមនឹងដែរណាក៏ភ័យស្រួលជ្រួលច្បល់គ្នាកើតកលាហលចលាចលនឹងដោយអាភ្នំកលាកលាសនឹងវាអង្គើអញ្ចឹងក៏នាំគ្នាជ្រួយជើងជួយដៃរត់ទៅទៅផ្អើលទៅផ្អើលគ្នាហើយនៅនោះក៏ឃើញញោមមើលឃើញថាឃើញរូបមនុស្សក្បាលស្វាឃើញអីមែនទេសេនារបស់ព្រះសិវៈមានមុខស្វាមុខគ្រុឌមុខសេះសេនាបនព្រះសិវៈគឺអ្នកការពារបតូលរបស់ព្រះសិវៈហ្នឹងមុខដំរីមួយទៀតហ្នឹងឯងភិក្ខុនេះនឹងសាសេនាបនព្រះសិវៈតបសាងខាងនឹងមួយឈុតទៅមួយឈុតទៀតញោមណាចាំបានទេគឺឃើញមានអ្នកនៅលើរទេះសេះអានឹងរឿងមាញ់ចប់ណាមួយឈុតមុនណាមិននិយាយសង្ខេបប៉ុណ្ណឹងអីហួសម៉ោងឯងហួសម៉ោងឯងអស់លុយពេញឡើយអូហួសបាត់ហើយតើឡើយមួយឈុតនឹងទៀតតើ3រឿងដែលយកទៅ2សិនមកចាំជួបគ្នារដូវការរីកឆ្នាំក្រោយយើងនិយាយទៀតឈុតដែលញោមឃើញមានផ្នែកខាងនេះហ្នឹងមានអ្នកឈោលើសេះកាន់ធ្នូនិងព្រួយមែនទេអញ្ចឹងបានជាងបញ្ជាក់ហើយថាញោមឲ្យទៅចាំរូបហ្នឹងហើយមានអ្នកបរទេសហើយនៅនោះឃើញមានពពួកសត្វពពួកដំរីពពួកសេះពពួកសត្វហងអីប្រអល់ចាញ់ឆោឡអញ្ចឹងមែនទេ
អត់មិនដឹងថាញោមចាំអត់ឃើញមានសត្វពស់ហ្នឹងមែនទេណានៅលើពស់ហ្នឹងឯងញោមឃើញអីគេទៀតឃើញអាកលាអីគេអែដែលថាអត់មិនមើលទៅញោមមើលមិនយល់ហើយក្នុងលើហ្នឹងមានកាញ់កាញ់កាញ់ទៀតមែនទេហ្នឹងហើយកលែងហ្នឹងនិយាយពីរូបពីរហ្នឹងសិនរូបនៅលើតេះហើយនឹងបណ្ឌិតបលតេះអ្នកនៅលើរទេះហ្នឹងគឺឈ្មោះអរជនឈ្មោះគាត់អរជនអរជនឈ្មោះគាត់គាត់នឹងឯងគឺជាអ្នកឯតតិកៈខាងបាញ់ព្រួយអ្នកបកែបាញ់ព្រួយហើយអ្នកបរទេះហ្នឹងឯងគឺឈ្មោះគ្រីស្ណៈជាអវតារទីប្រមាណរបស់ព្រះវិស្ណុណាចាំទេទី8អវតារទី8ប្រុសរបស់ព្រះវិស្ណុខ្ញុំមិនបាច់ភ័យខ្លាចអូខ្លាចលោកគុណអីគេខ្មៅញូនោះអាលលឿម្លេះឈ្មោះខឹងដឹងវាសួរអាចចាំរហូតខ្ញុំមិនបាច់ទៅខលរឿងចាំមិនចាំទេបានដឹងរឿងខ្លះអញ្ចឹងទៅព្រោះមិនងាយទៅចាំណារូបចម្លាក់ចង់គ្រប់ដែលប្រសាទនោះរដំមើលដុំថ្មថ្ងៃនេះមើលរូបចម្លាក់ហ្នឹងមិនងាយណាមើលតែម្ដងបើចាំមុខបានមែនទេញោមញោមមើលច្រើនដងបើមិនចាំមុខឡើយអូមុខអាពេកនេះអញស្គាល់ហើយអរជននេះហើយមុខអញ្ចេះគ្រីស្ណៈហ្នឹងអីអាមុខកបាលតម្រៃហ្នឹងអីគេភិក្ខុនេះហ្នឹងភិក្ខុនេះណាគេហៅអ្នកប្រាជ្ញភិក្ខុនេះហ្នឹងណាមានរឿងណាមានរឿងអាវតារមួយមួយហ្នឹងភិក្ខុនេះហ្នឹងប្រវត្តិគេហេតុអីបានមកជួបកបាលភិក្ខុនេះហេតុអីបានមនុស្សមកជួបកបាលតម្រៃដែលធ្លាប់ដឹងរឿងហ្នឹងទេអត់ដែលធ្លាប់ទេនឹងហើយអត់ចុះកុំអោយធ្លាប់នឹងហើយបើនិយាយទៅស្រាប់ធ្លាប់ទេថ្ងៃក្រោយអញ្ចឹងកុំអោយធ្លាប់អញ្ចឹងអាស្មាលើឈុតនឹងបន្តិចឈុតរឿងដែលអរជូនឈោលើរទេះសេះហើយនឹងគ្រីស្ណាយនៈបហ្នឹងរឿងហ្នឹងបន្ទាប់អំពីតកូលកៅរវៈបានសុំអរជូនហើយនឹងគ្រីស្ណៈហ្នឹងបានសុំបានបែងសុំដៃសុំដៃហើយសុំដៃធ្វើនគរថ្មីឲ្យរកទីតាំងដើម្បីធ្វើនគរថ្មីគាត់ពីរនាក់ហ្នឹងឯងក៏ទៅរកទីតាំងរកសាប់ទៅជួបព្រាមកំសត់ម្នាក់គាត់ចូលមកដូចកំសត់លហេលហាមណាស់ញោមអូយមើលទៅដូចមនុស្សដាច់បាយតាំងពីស្មីឪពុកដល់ឡៅហ្នឹងណាហ្នឹងអត់ទន់ងប់ហ្នឹងដាច់បាយមិនពីនោះដល់នេះឡៅទន់ងប់មកដល់អញ្ចឹងទៅសុំអាហារដូចថាមកសុំណាមកសុំអាហារសុំអាហារគាត់ឃ្លានខ្លាំងណាស់ពីរនាក់ហ្នឹងឯងអរជនហើយនឹងគ្រីស្ណៈហ្នឹងក៏យល់ព្រមថាយើងឲ្យអាហារនេះយល់ព្រមអោយគ្រាន់តែនោះយល់ព្រមភ្លាមតាកំសត់ហ្នឹងឯងប្រកាសខ្លួនថាខ្ញុំគឺព្រះអគិនេះប្រកាសខ្ញុំគឺព្រះអគិភ្លើងអគិណាព្រះអគិអតិទេពអគិគេហ្នឹងណាអញ្ចឹងអាហារដែលខ្ញុំត្រូវការគឺឆេះនៅព្រៃហ្នឹងហើយឆេះនៅព្រៃហ្នឹងព្រៃខណ្ឌវៈព្រៃហ្នឹងណាខ្ញុំត្រូវការស៊ីព្រៃហ្នឹងហើយនឹងសัตว์ដែលនៅក្នុងព្រៃហ្នឹងខណ្ឌវៈដល់អញ្ចឹងទៅក៏រៀបរាប់ប្រាប់ណាខ្ញុំអត់តែរោឆេះអត់តែរោស៊ីព្រៃហ្នឹងម្ដងជាអាហារគេព្រៃឈើណាគឺព្រះអែននឹងឯងតែងតែបងអោព្រះភិរុនភ្លៀងបងអោភ្លៀងចុះមកដូចទឹកបាក់ទំនប់មិនដែរបានស៊ីព្រៃនឹងម្ដងណាហើយនឹងសัตว์ទេដោយសារអីដោយសារនៅក្នុងមាត់ព្រៃនឹងឯងគឺជា
សមុទ្រហើយមិត្តភក្តិរបស់ព្រះអែននាគនាគរាជមួយហ្នឹងគឺជាមិត្តភក្តិរបស់ព្រះអែនអញ្ចឹងព្រះអែនហ្នឹងចេះតែបង្អទឹកភ្លៀងដើម្បីទប់ស្កាត់ភ្លើងអត់ឲ្យឆេះព្រៃហ្នឹងដល់ពេលព្រះគ្រីស្ណាហើយនាងអរជុនហ្នឹងគាត់បានជ្រួលមាត់អញ្ចឹងគាត់ក៏យល់ព្រមហើយអញ្ចឹងអីទេណែឯងស៊ីចោះស៊ីចោះអញ្ចឹងក៏ចាប់ដើមរឿងចាញ់តលនោះមកជើងឆេះហ្មងអាកន្លែងដែលស្មានថាញោមមើលអត់ស្គាល់ហ្នឹងណាអាខាងក្រោមហ្នឹងភ្លើងដែលញោមថាមើលឃើញដំរីឃើញស្វាសត្វអីអោយហងអោយហោះឆ្លៀវឆ្លាស់ហាក់ដូចភ័យណាស់ហ្នឹងដោយសារភ្លើងឆេះមកដល់ភ្លើងវាឆេះមកព្រះអែនហ្នឹងបងអោភ្លៀងដើម្បីមកទប់ស្កាត់ភ្លើងហ្នឹងពេលដែលព្រះអែនបងអោភ្លៀងមកអោរិជុនហ្នឹងគាត់បាញ់ព្រួយអាកន្លែងហ្នឹងញោមមើលអាព្រួយអោរិជុនហ្នឹងគឺខ្លាំងជាងអាសិភេមនីហ្នឹងទៅទៀតស្គាល់សិភេមនីទេ ISI ផាម៉ាការ៉ូប្រាក់ផ្ទះហ្នឹងណាគាត់ខ្លាំងជាងអា ISI ផាមួយគេហ្នឹងទៅទៀតហើយព្រួយបនអល់ជូនតែបាញ់តោឃើញទៅរៀបគ្នានឹងគប់ប៉េះអញ្ចេះហើយញោមថាបញ្ជាក់ថាឃើញអីកាញ់លើហ្នឹងទឹកភ្លៀងបនប៉អិនតែបងអល់ចុះមកទឹកភ្លៀងរលកហ្នឹងគឺវាអត់ចូលរួចនឹងព្រួយអល់ជូនតែបាញ់តោទេអញ្ចឹងខាងក្រោមភ្លើងឆេះតាមចិត្តអាគីហ្នឹងស៊ីប្រៃនឹងសាត់ដោយលំភើយទៅហើយខាងលើនោះញោមឃើញអ្នកឃើញពស់ក្បាល3ទៀតពស់ក្បាល3នឹងឈុតហ្នឹងអានមកគាត់តែចាំមកថាមិនមែនជាមិត្តភក្តិបនប្អែនដែលប្អែនប្រឹងការពារទេប្រហែលជាភិកភិរិយាឬក៏សាច់ញាតិបនអ្នករាជនឹងទេព្រោះពេលនោះស្ដេចប្រជុំអ្នកនឹងឯងដូចជួបរវល់ទៅមើលឈុតសម្ដែងរបស់ព្រះបាទជ័យវរ្ម័នទី7នៅភូមិវប្បធម៌ក៏មិនដឹងអាមកប្រភ្លេចអីកន្លែងហ្នឹងឬក៏ជួបទៅមើលខនសឺតនៅណាឬក៏រវល់ដេកលក់ដោយគេច្រៀងបាត់ចាប់យំលវើលចាប់អើយហ្នឹងណាជួបរវល់អាបាត់ហ្នឹងអញ្ចឹងទៅបានស្ដេចអ្នកដែលជាមិត្តភក្តិបងប្អូនហ្នឹងអត់បានមកទេហើយអារត់ផ្អើលកិច្ចទៅកន្លែងហ្នឹងកិច្ចពីភ្លើងឆេះហ្នឹងឃើញញោមឃើញក្បាល3នៅកន្លែងហ្នឹងណាហ្នឹងគឺតាកទងទៅនឹងពស់ហ្នឹងប្រហែលជាសាច់ញាតិបនសាច់សត្វអ្នករាជនឹងឯងអញ្ចឹងរូបដែលញោមបានឃើញដូចអស់ដែរមែនប៉ណ្ណឹងឯងមានរូបណាទៀតទេដែលសេះសល់អញ្ចឹងដូចអត់មានសេះសល់ទេរឿងសាច់សាច់រឿងឈុតនោះមកលើកឡើងមកឈុតមួយប៉ុណ្ណឹងព្រោះតែពីរជាជាងតែមិនអញ្ចឹងសេះសល់ប្រហែលមើលមកសិនមើលនាទីមើលអើយគ្រប់គ្រាន់ហើយញោមឲ្យលើសផងអញ្ចឹងអត់មកបញ្ចប់រឿងបន្ទាយស្រីប៉ុណ្ណឹងអូសាទបន្ទាយស្រីគឺកសាងនៅសតវត្សទី10ញោមនៅឆ្នាំ1944សតវត្សទី10ឆ្នាំ1944ដល់ឆ្នាំ1968សតវត្សទី10មុនកវត្តណាដល់ឆ្នាំ1968ដោយព្រះរាជគ្រូណាដោយព្រះរាជគ្រូរបស់ព្រះបាទរាជចេន្ទ្រវរ្ម័នទី2ដោយព្រះរាជគ្រូព្រះបាទរាជចេន្ទ្រវរ្ម័នទី2នឹងប្រសាទបន្ទាយស្រីនឹងដើម្បីឧទ្ទិសទៅកាន់ដើម្បីរាជចេន្ទ្រត្រៀនជោដាក់សអេដល់ណូនឹងរាជចេន្ទ្រណូជើងតោជើងរោណាណាអ
នៅសតវត្សទី10នៅឆ្នាំ944ឆ្នាំ944ដល់ឆ្នាំ968ដោយរាជគ្រូរបស់ព្រះបាទរាជេន្ទ្រវរ្ម័នទី2ឧទ្ទិសទៅកាន់ប្រមាញ់ហិណ្ឌូសាសនានិយាយទៅឧទ្ទិសទៅកាន់ត្រៃមូរតិគឺអតិទេពទាំង3តែម្ដងណាឧទ្ទិសទៅកាន់ត្រៃមូរតិនឹងអតិទេពទាំង3មានព្រះវិស្ណុមានព្រះសិវៈហើយនិងព្រះព្រហ្មដូចជាយើងសង្ខេបរឿងនេះប៉ុណ្ណេះចុះហើយជាបន្ទាប់បន្តិចទៀតមកចង់និយាយពីរាជធានីទាំង3នៃចក្រភពអង្គរឲ្យញាតិញោមរំលឹកសារថ្មីណាចាប់ពីសម័យកាលអង្គរឬក៏រាជអង្គរយើងដែលចាប់ផ្ដើមបដិសន្ធិឡើងនៅឆ្នាំ802ញោមចាំណានៅឆ្នាំ802អង្គរណាមានរាជធានីធំធំ3នឹងយើងរំលឹកមកវិញរាជធានីធំធំ3ទី1គឺហរិហរឡៃនៅរលួសបកោអត់ព្រះគោបកងឬរឡៃហ្នឹងនៅហរិហរឡៃនៅរលួសណាហ្នឹងគឺរាជធានីធំដំបូងនៃទីក្រុងអង្គរឬចក្រភពអង្គរដែលយើងចាប់ផ្ដើមមកគឺដោយព្រះបាទឥន្ទ្រវរ្ម័នទី1គឺទៅទី2នៅកោះកេរខ្ញុំទី2នៅកោះកេរអញ្ចឹងហើយពេលណាបិទចង្ហាល់តិចពេកហ៎អឺមិនចាស់ទេណាមែនមកនេះបើភ្លើងមកព្រៀននោះអឺសំទោសញញុំមិនថាខោទី2គឺបាខែងច្រឡំទី2គឺបាខែងតាខែងហ្នឹងដែលយើងទៅណាបាខែងហ្នឹងគឺនិយាយតំបន់កោហ្នឹងតែម្ដងណាពីភ្នំបខែងទៅមកអង្គរអីហ្នឹងគឺដោយព្រះបាទយសោវរ្ម័នទី1ហើយនឹងទី3បាននៅប្រាសាទធំឬក៏រាជធានីកោះកេរនៅកោះកេរណានឹងរាជធានីធំធំហើយនៅកោះកេរយើងប្រើពេលបានតែប្រមាណដោយបាទជ័យមិនទី4នឹងប្រើពេលបានតែប្រមាណ20ឆ្នាំជាងណាហើយនៅកោះកេរនឹងមានផ្សារច្រើននៅនឹងទៀតលើកទៅកោះកេរពីទីក្រុងកូតូ100គីឡូនឹងទៅរយៈពេលខ្លីតែប៉ុណ្ណឹងឯងចាំថាសូមសរុបសេចក្តីមកវិញនៅអ្វីដែលយើងបានដើរប្រមាណនេះជាការត្រួសត្រាយតែមកវិជ្ជាអញ្ចឹងបើសិនណាយើងមានពេលវេលាបន្តទៀតយើងនឹងមកបន្តទៀតមើលផ្សាទជាច្រើនដូចមកវិជ្ជាមិញគ្រាន់តែភ្នំក្លែន40ផ្លាយលើភ្នំក្លែនតែសិមរៀបតងមូលហ្នឹងគឺរហូតជិត200ផ្សាទផ្សាទជិត200ផ្សាទយើងបានមើលតែប្រមាណទេ3-4ផ្សាទទេហើយ3-4ផ្សាទហ្នឹងយើងមើលបាននៅមួយចាហៀងហើយអាចបានឡើងទៀត
បើញោមចេះមើលរបៀបហ្នឹងមួយថ្ងៃមើលបានមួយប្រាសាទជុំវិញហើយអត់បានឡើងលើញោមនឹងទៅជាមនុស្សខ្លឹមទៅជាមនុស្សខ្លឹមមើលយល់មើលយល់រូបចម្លាក់ញោមមើលដែរដែរទៅគង់ទៅយល់មុខគង់ទៅយល់មុខអូននេះអានេះស្អីគេវិសកពិមកអាហ្នឹងអាស្ដេចសវ៉ាអាឆេះគេឆេះឯងហ្នឹងវិសកពិហ្នឹងទៅអាវាសគីនោះអីសៃស័កក្បាលនេះអានេះក្បាលពួនហ្នឹងនឹងអានឹងអានឹងហើយដែលធ្វើឲ្យកព្រះសិវៈហ្នឹងមានពួរមានពួរមានពួរស៊ីជពូគឺពួរកំមៅស៊ីជពូព្រោះវាលេបនៅក្អែកង្អែឬក៏ពឹសរបស់អាសត្វនាគហ្នឹងណាសត្វនាគឈ្មោះអីពីដបងសៃស័កចាញ់វិស័យស័កមកក្រោយពីប្រយុទ្ធក្រោយពីយោព្រះវិស្ណុធ្វើជាមេមកទៅជាស្អីវិស្ណុអនន្តៈដែលរាប់តេតួអនន្តៈហ្នឹងងាយបន្ទាប់ដោយសារគេរាប់ស្ការវាមិនអស់អនន្តៈហ្នឹងរាប់អត់អស់ទេអញ្ចឹងបានក្រោយពីវិស្ណុអនន្តៈមកក្រោយពីដាក់ងាឲ្យស្ដេចសវ៉ាអាស្ដេចសវ៉ាវិរិសកពិហ្នឹងហ្នឹងបានស្មានថារឿងគោសមុទ្ររបស់គោនៅវិញឆ្ងាយណាស់ស្ដេចសវ៉ាវិរិសកពិហ្នឹងពេលដែលចាប់ដំខំតអបអានេះអ្នកករិយសៃសៈឬអនន្តៈនោះឯងវាអានោះវាប្រឹងខ្លាំងវាឡើងភ្លួងអានេះឡងពួរកហបអាសៃស្វាណាអញ្ចឹងបានព្រះវិស្ណុក៏ប្រទានពោឲ្យងារមួយទៀតកន្លែងហ្នឹងដាក់ឈ្មោះថាមហាចម្ពូមហាចម្ពូមហាចម្ពូហ្នឹងតរហូតដល់ព្រះរាមហ៎សត្វអវតារទី7ហ្នឹងមកជួបតែបន្តិចណាមហាចម្ពូដល់ពេលគេប្រទានងារឲ្យមហាចម្ពូនោះដល់ពេលងារមកដល់ពោះនេះហ្នឹងហើយដល់ពោះលោកម្ចាស់ហើយចាំមិនក៏អោយប្រទៀនពោដាក់ងាអោយតែស្វាអញ្ចឹងចុះអ្នករៀបគ្នាខំប្រឹងរឿងអីហ្នឹងអញ្ចឹងបានដាក់អោយចុងក្រោយវាសគិញាតញោមគ្រប់រូបគ្រប់ឈ្មោះបើយើងទៅដល់និយាយដោយខ្លៃក្នុងសមុទ្រដោះណាជួយអោយប្រាប់ដើមហ្នឹងឈ្មោះកូរមៈអវតារបានព្រះវិស្ណុភ្នំហ្នឹងឈ្មោះមន្ណរៈយកមកពីកពូលភ្នំព្រះសមេរុកហើយពស់ហ្នឹងឈ្មោះវាសគិតែប៉ុណ្ណឹងទេឃើញយកឈ្មោះចុងទាំងអស់អាដើមដើមអត់បានអញ្ចឹងរឿងហ្នឹងវាវែងហ្នឹងហើយសវ៉ាដែលគេច្រឡំទៅហលមានហ្នឹងមែនទេហលមាននៅអវតារទី7គឺនៅជាមួយព្រះរាមប៉ុន្តែឈុតហ្នឹងសវ៉ាដែលចាប់កន្ទុយអ្នកនៅខាងក្រោយហ្នឹងដែលចាក់កគូតអ្នកកន្លែងហ្នឹងគឺបានចាញ់មកបន្តិចមកថ្វាយអង្គមព្រះរាមច្រឡំនៅកន្លែងហ្នឹងហើយបានអោយនៅខាប់នៅអីគេបងពីរនាក់ហ្នឹងដែលជួយមកតស្វៀនហ្នឹងណាមកផ្លេចស្អីគេអូខេដល់មុខដល់ពេលអញ្ចឹងទៅចាញ់មកពេលទាំងឡាយហ្នឹងគឺចាញ់មកក្នុងភាពវ័យចាស់ទុំណាខំប្រឹងបញ្ចាញ់ភ្លើងបានម្ដងចុងក្រោយឆេះស្វាយើងអ៊ូខអីច្រឡំអ៊ូខងឆេះហលមានឡើយហ្នឹងឆេះហលមានហើយនឹងពៀណូឆេះកតិចឡើយហ្នឹងហ្មងប៉ុន្តែណាអាទិទេព្រះពីអីហ្នឹងបកមកហៀលដឹងខ្លួនមកវិញឡើងមកវិញមកយោមកអោយព្រះរាមមកត្រៃហ្នឹងបានព្រះរាមស្នើសុំអោយទៅជួយតស្ពានដើម្បីទៅក្រុងស្រីលង្កាក្រុងលង្កាបានប្រទូលបង្គំចាស់ហើយតាមពេលអាចាស់ហើយកន្លែងហ្នឹងដោយជ្រួលខ្លួនទៅថ្វាយអង្គមព្រះរាមស្មានតែព្រះវិស្ណុដែលជាម្ចាស់បនខ្លួនទោះអាពាកអ្នកអាសាពីហ្នឹងវាខ្លាំងណាអាពីអាបៃខ្លាំងជាងគេណាគេដាច់យាឈ្មោះអីតារកៈមកដល់មកញុះចាក់ដតស្វាអស់ពោះនៅឲ្យទៅខឹងរហូតអាពោះសៃសាក់ក្បាលពួនឲ្យទៅខឹងប្រឹងទៅស្ការចាញ់ភ្លើងអស់អាស្វានោះ
អាសវានោះស្អីគេអានឹងអត់ខឹងក៏វាឆេះអាខឹងក៏វាឆេះវាខ្លាំងដូចគ្នាអាសវាឆេះនោះឯងមកដល់ចុងក្រោយមានឈ្មោះមហាចម្ពូវិញញោមបានមើលរឿងសៀមរឿងគេដឹងកន្លែងហ្នឹងដល់ប៉ុណ្ណឹងចុះក៏មកញោមមួយដេកខ្លាំងជាងអាពេកណែហើយនឹងឲ្យញោមយើងចាប់ប៉ុណ្ណឹងញោមដែលទៅថ្ងៃមិញហ្នឹងព្រះអង្គធំហៅព្រះអង្គធំនៅភ្នំកលែនហ្នឹងមិនមែនចំនួនដំបងទេគឺនៅចំនួនច័ន្ទរាជានេះទេណាច័ន្ទរាជាអូអត់បានឃើញប្របាទជន់ទុទៀតណាអឺចាំព្រឹកនេះងើបទៅមើលបន្តិចទៅហើយចាំព្រឹកនេះងើបទៅមើលស្នាប្របាទជន់ទុព្រោះកសាងដោយច័ន្ទរាជាសតវត្សទី16កសាងដោយសតវត្សទី16គិតមកដល់ឥឡូវនេះរាប់មក17 18 19 20 21អញ្ចឹងប្រហែលជា500ឆ្នាំចន្លោះហ្នឹងហ្នឹងកន្លែងព្រះអង្គធំហ្នឹងណាហើយប្របាទជន់ទុកក៏មាននៅលើតែយើងបានដល់ព្រះក្រាលក៏មាននៅលើនោះតែយើងបានទៅដល់តែញោមមិនបាច់ទូចចិត្តអន់ចិត្តទេព្រោះមុំនៅហត់មុំនឿយខ្លះទៅណាចាស់ចាស់ផងដល់បានម្ដងមកសើសឹងអីហ៎មែនតាសើសើមែនចូលទៅរុនតដេវនោះក៏អស់ចិត្តណាបានឆ្លឹងទៀមហ៎សบายចិត្តជាងគេបានឆ្លឹងទៀមមិនដឹងជាមិនដឹងជាដឹងជាឆ្លើងនរណាទេបានបើកឈាមយើងណាដូនតាយើងហើយបើដូនតាយើងចាប់ជាតិនៅតំបន់បន់នោះធរណាហើយទៅចាប់ជាតិជាឆ្លើងអីយើងបានបើកឈាមយើងអូយើងសប្បាយចិត្តណាបានបរិច្ចាគឈាមឲ្យឆ្លើងអត់មានទៅជាតិពុលជាតិគីមីណាឆ្លើងខំណែណាឆ្លើងខំបកាច់ដឹកទៅពេទ្យមែនទេយើងធ្លាប់ធ្វើស្រែស្រូងអីហ្នឹងប្រើឆ្លើងខំបន្តិចសោះឲ្យឈាមគេបន្តិចសោះណាចតុបលចាក់ឈាមសบายចិត្តទៅដល់បានជ្រឹងទៀមយើងមកវងគ្នាណាបានទៀមដូចគាត់ផងណាមែនណាញោមណាគាត់លឺអញ្ចឹងគាត់ចង់ឲ្យជ្រឹងទៀមអូយចង់តែអត់មានសំណាងសោះហ្នឹងហើយញោមហើយយើងទៅចប់ត្រឹមហ្នឹងចុះប្រសងចិត្តស៊ូលក់បាត់អស់កម្លាំងលក់តែហ្នឹងណាអញ្ចឹងមុនបញ្ចប់ញោមមុននឹងបញ្ចប់ណាសូមអព្យាស្រ័យពីញាតិញោមមានខុសឆ្គងយ៉ាងណាយ៉ាងណៃអត្មាមានតែប៉ុណ្្នឹងឯងញោមអើយថាតោណាគឺប៉ុណ្្នឹងអាមិនតោណានៅតែប៉ុណ្្នឹងណាវលក្ខណៈថាកលាស់ក្អមវាមិនសូវពេញក្អមឡែអឡក់ឡែអឡក់ឡែអឡក់អូឡែអឡក់មិនសូវជាថាមិនសូវគ្រប់ក៏មិនកើតែថាមិនសូវគ្រប់ដូចវាមិនទំនងប៉ុន្តែអត់ពេញក្អមអត់ពេញក្អមអញ្ចឹងញាតិញោមខ្លះអាចលើកទោសលើកភ័យខ្លះលោកហ្នឹងអត់សម្រួមលោកហ្នឹងអត់គ្រប់វិន័យអីណាតែអត្មាចំពោះអារម្មណ៍អាចិត្តអាបេះដូងអាទុញោមហ្នឹងជាម្ដាយជាឪពុកជាបងជាប្អូនតរហូតហ្នឹងហើយអត្មាងាយហៅញោមងាយគ្រប់អានញោមណាហើយដូចលោកប្អូនលោកអីហ្នឹងជាទូទៅដូចបងដូចប្អូនអញ្ចឹងដូចបងដូចប្អូនយូរយូរជួបគ្នាម្ដងទេដូចស្គាល់ចិត្តស្គាល់ថ្លើមគ្នានឹងពជាតិមុនជាតិណាជាតិណៃមកទេដូច្នេះរឿងបកែប្រកាន់អីហ្នឹងគឺថាសូនឈឹងហ្មងមានតែលោកទេតែប្រកាន់មកតាមតែប្រកាន់លោកថាលេងឯងនឹងអញ្ចឹងកន្លែងហ្នឹងមកជំនួសតំណាងឲ្យទាំង3ព្រះអង្គដែរបងប្អូនហ្នឹងឡានលើករួចហើយទី1អសៀស្រ័យវិញ្ញាណញោមផងបើមានការខុសឆ្គងមិនគប់3អីកន្លែងណាទើសភ្នែកទើសច្រមុះអីហ្នឹងញាតិញោមអាជាស្រ័យទៅបើមានអាជាស្រ័យក៏ដូចខឹងអ្នកឯងតើមិនថាអីទេព្រោះញាតិញោមអ្នកខឹងតើអាត្មាមានខឹងណាហើយអ្នកខឹងណាឯងដូចអត់លក់ហ្នឹង
អត់មកខឹងទេអត់មកដូចថានិយាយដូចខឹងចាប៉ុន្តែនិយាយហើយហើយនិយាយហើយហើយអញ្ចឹងបានសុំបើកបងខ្យល់បន្តិចម៉ាមិនថាឲ្យលងយន្តថាព្រោះថាថ្ងៃបន្ទាប់ម៉ាមិននិយាយបន្តណែលងយន្តថាត្រូវមកអរគុណអត់មកត្រូវអរគុណម៉ាបានមកប្រាប់អាកន្លែងនឹងខុសហ៎បងនយោគាត់ថាវាមិនដាស់វាយើងចុះមកវិញនយោបញ្ជប់ថាឲ្យគេហើយគេអរគុណទៀតដែរបងធម្មតាបើថាមកអរគុណមែនបើថាខុសគេប្រាប់ណាអត់ថាថាខុសកន្លែងហ្នឹងគេប្រាប់ថាអរគុណមែនព្រោះកំហុសនៅឯងជាមេរៀនបងយើងយកមេរៀនសូត្រគេប្រាប់ថាមកអរគុណគេច្រើនណាស់គាត់មិនគេប្រាប់យើងអត់ដឹងខុសទេដូចយើងញ៉ាំបាយដូចយើងញ៉ាំបាយអញ្ចឹងបាយជាប់មាត់យើងមើលអត់ឃើញមែនទេដូចយើងដើរយើងដើរពេលហក់បទួតបលៈពេលក្រោយយើងមើលអត់ដឹងមែនទេអញ្ចឹងគេប្រាប់ថាអើគុណមើលបទួតបលៈអស់ហើយយើងដឹងយើងអរគុណគេអរគុណគេហើយដូចឡងសភាពអញ្ចឹងថាទាំងណាដឹងលោកខាងណាខាងទៅអត់មកដល់ឋាននៅក្នុងវិសុខប៉ាំងប៉ាំងប៉ាហើយស្ដាប់អូពូនោះដល់វាយគ្នាតាប់ទៅដូចសត្រូវគ្នាប៉ុណ្ណាដូចទៅជួបគ្នាអញ្ចឹងទៅដល់គោះទ្វារប៉ាំងប៉ាំងដល់អស់កម្លាំងពីវិសុខដល់គាត់លោកគោះទ្វារប៉ាំងប៉ាំងព្រោះលោកមានបន្ទប់អត់មកបាំងទៅជពោទេកន្លែងថ្មសឹងហ្នឹងបាំងទៅជពោទេបើសរុបទៅថាបួសជាង20ឆ្នាំតើតាបាំងទៅជពោសឹងគោះប៉ាំងប៉ាំងប៉ាំងតែទៅគាត់លេខ6បានបន្ទប់ដែរតែនៅបានមួយឆ្នាំជាទៀតណាប្រហែលនេះគោះប៉ាំងប៉ាំងប៉ាំងលោកបើកទ្វារខ្វាក់ចូលផ្លុកដាច់និយាយអីទេរឿងថាឲ្យលោករួចហើយបើកទ្វារខ្វាក់ទៅទាញទូទឹកកកបើលោកមានបន្ទប់មានទូទឹកកកមានសិនជាអីយើងអត់មានអីទេទាញបើកមើលមានអីយកឆានមកបាច់សុំឯងខ្ជិលសុំយល់អីថាឲ្យគេចែកឲ្យបាច់សុំទៅយកមកឆានមកអាពាក្យដែលយើងថាឲ្យដល់ញោមស្ដាប់ហាទៅដូចខឹងណាបើខឹងមកទៅយករបស់លោកឆានកើតដែលទៅគោះទ្វារលោកកើតដែរអីមិនដែលមានណាមុខក្រាស់ដូចមកថាឲ្យគេហើយទៅយកអានគេឆានមែនទេព្រោះអាម៉ាញ់និយាយវាក្នុងនាមជាបងជាប្អូនជាឪពុកជាម្ដាយអញ្ចឹងដែរណាខឹងទេឪពុកម្ដាយជាកូនខ្លះសំដីទូចធំខ្លះតែប៉ុណ្ណឹងតើសួរគាត់ខឹងខឹងទេនិយាយរួចជាទៅហៅមកហ៎ចាស់គាត់ជាទៅហៅមកអញ្ចឹងចំណុចហ្នឹងគឺអាម៉ាញ់អធិស្ឋានផងបាទខុសឆ្គងតាណាទៅញញយោតាប់យូរយូរទៅលេងចេះខឹងហ៎មែនតើតាប់យូរទៅលេងចេះខឹងទី2មែនទែនទៅធ្វើដំណើរហ្នឹងបើនិយាយរឿងចំណាយរឿងអីគឺណាបានចាយអីទេប្រសង9អង្គហ្នឹងហើយជាពិសេសប្រសង7ស៊ូហ្នឹងហើយតែមិនទៅលេងទឹកញោមហ៎ក្មេងៗនៅលើភ្នំ3-4នាក់មកលេងទឹកជាមួយស្រាប់តែវាមើលឃើញអឺលោកបងប្រសង7ស៊ូក្មេងៗមិនស្គាល់ហើយប្រសង7ស៊ូហើយប្រសង7ស៊ូញោមទៅវិញឲ្យកូនវាយ Facebook វាយ YouTube មើលកូនឯងវាយពាក្យថាប្រសង7ស៊ូឲ្យម៉ែមើលបន្តិចមើលឃើញលោកគឺលោកអង្គហ្នឹងដើរតួផ្សងចិត្តស៊ូមិនចេះពេលថាកំពូលទៅទឹកវាធំអីហើយវងចောက်តែដល់ពេលទឹកធំស្រះហ៎ឃើញទឹកលោកដូចជារស់ហោះទៅចង់ហោះរំលងដល់ពេលហោះរួចដូចជាអាម៉ៃទេអត់កើតទេឯងជាលោកមិនសមហោះទេវាខុសអញ្ចឹងគាត់ទៅហោះនឹកនឹកឃើញទៅជិះដើរដល់លពន់ហើយគឺជិះហើយដើរនឹងលបឿនដូចមានសេលអញ្ចឹងដូចយន្តហោះខ្ញុំវូទៅអូយបិស្បងជួរបាត់ប៉ែអស់លេងភ្ញាក់ព្រឹកទៅវិញគ្រាន់តែស្មៃឲ្យដូចចាក់សបោកតែថាមែនទេអត់មែនមែនទេដូចចាក់សបោកចឹងចង់ក្រោយហែលក្រោយជប់មានអីសែលក៏អត់ចេះតែក៏មានមកដូចយើងដែរអត់មានកូរ៉ាម៉ាអីនៅជាមួយលោកនឹងទេអត់មានអល់តាទី2បានព្រះវិស្ណុអីនឹងដែរហែលមកចុះមុនដំបូងចាប់ដើមចុះតិចតិចចាប់ដើមលើចុះណាទៅសល់តែបាត់ឡើងគឺអមអស់ហ្នឹងឥឡូវប៉ុណ្្នឹងចុះហ្នឹងហើយក៏អរគុណញាតិញោមច្រើនជាពិសេសញោម
សរដ្ឋនឹងគាត់បានរ៉ាប់រងច្រើនរឿងហើយមែនទែនតើយើងទាំងអស់គ្នាក៏សិតតែអ្នកដូចថាជួយគ្នាទាំងអស់គ្នានោះមិនអីទេយើងធ្វើដំណើរទាំងអស់គ្នាជាបងជាប្អូនហើយអញ្ចឹងស្អែកនឹងយើងបែកគ្នានិយាយថាស្អែកបែកគ្នាសូមអភិជាស្រីញាតិញោមផងឬស្អែកមកបានរួមដំណើរទៅជាមួយណាដោយសារញោមមកនឹងអត់ទាន់ជាមកទៅអត់គាត់បន្តិចអត់បាននៅយូរដែរទេព្រោះថ្ងៃទី13រវល់នៅភ្នំពេញនឹងទទួលមន្តបន្ទគេ14ទៅទេសនានៅត្បូងឃ្មុំហើយទទួលគេហើយទទួលយូរហើយហើយត្រូវឲ្យមន្តឆាន់នៅនោះផងអញ្ចឹងត្រូវងើបទៅវាព្រឹកអញ្ចឹងអត់មកអស់យូរនៅបានតែមកយប់ទៀតតើអត់គាត់បន្តិចដែរឃើញគម្រោងមិននាំគាត់មកភ្នំកលែនមកមិននិយាយអញ្ចឹងជួលឡានជួលអីគេរួចអស់ហើយតានិយាយឡាននិយាយអីគេរួចអស់ដល់ពេលគាត់អត់ធូរយើងអត់គ្រាន់អត់គ្រាន់ដល់អត់គ្រាន់ដល់អត់គ្រាន់អញ្ចឹងទៅទៅនិយាយជាមួយឡានគេវិញទៅសូមអភិជាស្រីគេទៅយើងអត់មកឲ្យគាត់20ដុល្លារឡានហ្នឹងណាឲ្យគាត់20ដុល្លារដោយថាយើងអត់បានក្រែងគេខកគេណាព្រោះយើងនិយាយឲ្យគេអត់អ្នកដតៃហៅអត់ទៅទេសួរសូមគាត់ដែរមិនអីគាត់ស្រួលដែរទេនឹងដល់អញ្ចឹងទៅខណៈពេលនឹងចេះផងទេមកត្រូវជូនលោកប្អូនហើយនឹងញោមនឹងទៅដល់ខេតផងព្រោះយើងបែកផ្លូវគ្នាតែមេឡានយទៅខាងនោះហៅទៅខាងនេះទៅអញ្ចឹងមកឆ្លៀតតើអត់ញោមតិចទៀតណាតិចទេមើលទៅមានបានច្រើនអត់មកញោមមកនិយាយរឿងមួយរឿងទៀតតាំងពីមកមនុស្សវត្តកៅជាងដូចជាចាប់ដើមបួសពីអកៅ8មកអត់មកដែរទៅសឹងវត្តបាន3យប់ណាអត់ច្រឡំអត់ដែរសឹងទៀតបាន3យប់ណាបើកាលនៅសាមណេរអញ្ចឹងដោយសារពេលនោះមកឲ្យទៅធ្វើម្ហូបឲ្យគាត់ហូបរហូតសន្លោកកូអញ្ចឹងចូលចិត្តអញ្ចឹងចូលចិត្តស្លោហ្មងទៅដល់មកសន្លោទៅកូឲ្យគាត់ហូបរហូតគាត់អញ្ចឹងដែរមែនទេទៅគាត់មើលផ្លោតមកដែរតែប្រកួតមកដល់បានសន្លោកូហូបបាយអាហ្នឹងមែនមកជំនាញចុងផ្អាវចុងអីហ្នឹងមកចិត្តដល់ប៉ុន្តែឲ្យនៅបាន3យប់តាមដែរនៅដល់ពេលនៅយើងនៅយូរទៅក៏វាពិបាកគាត់ដែរយើងជាលោកគាត់ចេះតរោនេះរូបយើងចង់សន្លោអីក៏ត្រូវការនេះត្រូវការនោះហ៎ហើយយើងលោកដើរតរោតាមផ្ទះគេមិនខ្មិចអញ្ចឹងសុខចិត្តអត់ទាំងអស់គ្នាទៅបែកម៉ែបែកខូនអញ្ចឹងទៅសាលាហ្នឹងហើយអញ្ចឹងប៉ណ្ណឹងចុះញោមហ្នឹងហើយយើងមុននឹងចប់យើងធ្វើមកទោសតិចទៅដូចសពមួយដងហើយចាំទឹះផលចុងក្រោយបន្តិចតោះឥឡូវមកចាប់ដើមហើយហើយត្រូវប្រើសំឡេងខ្លាំងតិចព្រោះលោកប្អូនបានយល់យោស្វីខើមកប្រសងចិត្តស៊ូយើងហ្នឹងហ្នឹងហើយអញ្ចឹងមករៀងប្រឹងស្រែកបន្តិចណាញោមមកឡើងបន្តិចទៀតកុំភ្លេចអូខេឥឡូវយើងស្វែងយល់នៅរឿងមួយដែលយើងបានមកដល់ទីនេះដើម្បីឲ្យយើងអាចយល់បានញោមត្រូវស្ដាប់បន្តិចបងប្អូនកុំអោយញោមឆ្លងឆ្លងលាអាងបៃសាច់យាមិនសែលឿនអញ្ចឹងខ្ញុំមានឆ្លងវិញមកអត់ចូលទេបើកណាថាលាអាងបីសាយើងលេងហ៊ានចូលប៉ុន្តែយើងយកព្រះសង្ឃចិត្តស៊ូមកដល់បៃបក្រាបបីសាយគ្រប់ពេលមើលមើលមុខបងចិត្តស៊ូមើលវាហ្នឹងអីញោមយើងបើយើងនិយាយនៅទីនេះកំផែងនេះកំពស់5ម៉ែត្រនេះ5ម៉ែត្រនេះដែលយើងចុះឡើងយើងរុកក្រុមហ្នឹងទី1អត់មកចង់ប្រាប់ញោមចំណុចពិសេសនៃរន្ធដេវតែមុននឹងចូលនេះស្មៃចង់និយាយពីកំផែងនេះបន្តិចសិនណាកំផែងដែលយើងបានដល់អស់រយៈ1500ម៉ែត្រមាញ់1គីឡូកន្លះ
អញ្ចឹងពីខ្លងទ្វារអាខ្លងទ្វារដែលយើងចូលមិញហ្នឹងហៅខ្លងទ្វារទន្លេអំអញ្ចឹងពីខ្លងទ្វារនោះមកដល់ជ្រុងនេះដែលស្មាននាំញោមហួសផ្លូវចុះនេះបន្តិចណា1500ម៉ែត្រគាត់បើញោមណាឈានរៀងវែងបន្តិចតែ1500ជាហានទេព្រោះមកជាហាន1ម៉ែត្រណាមកជាហាន1ម៉ែត្រកំផែងដែលយើងកំពុងតែដើរលើឬយើងកំពុងនៅប្អែកនឹងកំផែងនេះត្រូវបានកសាងជិត1000ឆ្នាំហើយជិត1000ឆ្នាំហើយកំផែងនេះហើយពីខ្លងទ្វារមកនេះមកគីឡូកន្លះពីខ្លងទ្វារទៅជ្រុងនោះមកគីឡូកន្លះដូចគ្នាបើគិតទៅពីជ្រុងមួយទៅជ្រុងមួយ3គីឡូដូនយកខ្ញុំសាកសម័យគិតមើលពេលដែលដូនតាយើងកសាងកំផែងនេះតើដូនតាយើងយកអីមកវាស់សាកសម័យគិតមើលព្រោះអង្គរអាចជំនាន់យើងឥឡូវមានខ្សែមានម៉ែត្រទៀងខ្វាក់ខ្វាក់មែនទេប៉ុន្តែអាម៉ែត្រនឹងវាស់បានតែប្រមាណ2 300ម៉ែត្រអីហ្នឹងចង់អស់ហើយពិបាកអស់មែនទេយើងសាកសម័យជំនាន់នឹងមើលហើយស្មើត្រិញអញ្ចឹងបើយើងនិយាយពីជ្រុងមួយនេះទៅជ្រុងមួយនោះ3គីឡូពីជ្រុងនោះទៅជ្រុងនោះ3គីឡូពីជ្រុងនោះមកជ្រុងនោះ3គីឡូបញ្ជាក់ទៅ3គីឡូ4ជ្រុងនេះកំផែងនឹង3គីឡូ4ជ្រុងអត់លើអត់ខ្វះបើលើយើងកាត់លក់ជាឡូវិញកាត់ជាដីឡូលក់ហើយបើខ្វះយើងចាំបន្ថែមទេលេងទេហើយពីកំផែងនេះពីខ្លងទ្វារទៅដល់ផ្សាតបាយ័នផ្សាតធំមានរូបចម្លាក់ច្រើនហ្នឹងណា1គីឡូកន្លះដូចគ្នា1គីឡូកន្លះដូចគ្នាពីប្រាសាទចាញ់ទៅជ្រុងសាងខាងទៅអស់1គីឡូកន្លះអញ្ចឹងពីជ្រុងមួយឆ្លងកាត់ផ្សាតដល់ជ្រុងមួយទៀត3គីឡូឃើញស្មើគ្នាល្អស្មើគ្នារែងអ្វីដែលញាតញោមដឹងដំបងរង្វាស់ល្អមែនទែនញោមមើលមកដូនតាយើងប្រើអីរង្វាស់បានល្អដល់ថ្នាក់ហ្នឹងទី1ទី2អត្មាចង់បញ្ជាក់ញោមនេះថាតើអ្វីដែលយើងបានរុកកាត់ស្ដុកអ៊ូងងឹតឈឹងទឹកកាត់ទឹកកាត់អីនេះតើវាជាអីពិតប្រកបមានរួន5ហ្មងមិញលូញោមដើមឯងគឺដល់គ្នារុកលូទឹកស្អុយទេអស់ចឹងទៅនេះលូទឹកស្អុយលូទឹកស្អុយលូអាចគឺមានដល់ទៅ5រួនណារួននោះរួននៅសាងខាងគេគឺបាត់ចិត្តដែរញោមមើលភ្នំឯងបានឃើញណាមែនទេអញ្ចឹងរួនដែលយើងអាចដើរបានតែ3ទេដោយវាបាក់ដៃវាសុតវាកប់អីទៅធ្វើឲ្យយើងរៀងទៀបអីមើលអត់សើនេះវាបាត់បោះ2រួននេះហ្នឹងហើយគេអាចហើយឆ្លងបានផ្លូវគេឆ្លងក៏បីអីចង់ឆ្លងចូលទៅនោះបានតារួននេះគឺជាប្រព័ន្ធទឹកដែលត្រូវបានគេប្រើប្រាស់រួចហើយអាត្មានិយាយពាក្យហ្នឹងវាប្រុសជាងលូអាចប្រព័ន្ធទឹកដែលត្រូវបានប្រើប្រាស់រួចហើយដូច្នេះនៅទីក្រុងកោធំនេះដែលមានទង្ហំ3គីឡូ4ជ្រុងមានលូឬមានរន្ធតដេវនេះមួយកន្លែងទៀតនៅទិសអេសាននេះទិសនៃរដៃទិសអេសានគឺប្រព័ន្ធទឹកដែលសម្រាប់អោយចូលមកយកមកប្រើប្រាស់ក្នុងទីក្រុងកូតែម្ដងអញ្ចឹងយកទឹកមកប្រើប្រាស់ទីក្រុងកូគឺយកតាមរន្ធខាងនោះបរហូតទឹកចូលមកឆ្នៃទឹកប្រើទៅជាចរោះទឹកស្អាតអីយ៉ាងណាយ៉ាងណាប្រើហើយអាទឹកដែលប្រើហើយបរហូតចាញ់មកនេះវិញណែទៅបឹងទលេសាបនោះទៅខាងនេះនឹងទំនាបជាងដូច្នេះអាលូដែលយើងនៅផ្នែកចូលនេះគឺលូទឹកស្អុយហើយ
លូទឹកស្អុយសម័យអង្គរមិនមែនលូទឹកស្អុយសម័យឡៅនឹងទេណែឥឡូវនឹងល្អជាងលូទឹកល្អយើងផងឥឡូវនឹងបើឆាន់ក៏បានឆាន់ក៏បានងូតក៏បានដែរទឹកថ្លាយ៉ងល្អមែនទេព្រោះទឹកឯសានដូចយើងប្រើខ្យល់មូសុងដូចគ្នាព្រោះយើងឋានស្ថានភាពយើងដូចទៀះធ្នត់អញ្ចឹងខាងនោះវារៀងខ្ពស់អញ្ចឹងទឹកហូរយើងប្រើមកបំណោះមកភ្នំលៀនស្អែកយើងនឹងឃើញទឹកដែលមកប្រភពមកទឹកនេះដោយសារមាញ់ចេះញោមខ្លះគាត់អាចបានមើលហួសនឹងបន្តិចណាហួសនឹងបន្តិចហាក់បឹងធំហើយបឹងនឹងធំមែនទេណាហួសខ្លាំងមាញ់តែបន្តិចទេយើងមើលពេលញោមចុះមកដល់អាងក្រមនេះញោមមើលពីលើនេះមកឃើញបឹងប្រព័ន្ធណាណៃពិសេសមែនទេបានតែដោយសារយើងបានមើលដូច្នេះអ្វីដែលផ្នែកចង់សរុបលូនេះដូនតាយើងខ្មែរយើងតាំងពីជំនាន់មុនដល់ឥឡូវគឺនៅគ្នាហៅថារន់តដេវរន់តដេវដែលជារន់លូសម្រាប់ប្រើប្រាស់ប្រព័ន្ធទឹកនៅសម័យអង្គរញោមសាកសម័យគិតបន្តិចនៅស្រុកខ្មែរយើងឥឡូវដែលប្រព័ន្ធទំនើបយ៉ាងនេះញោមដែលឃើញញោមដែលចូលលូទឹកស្អុយក៏ដោយមិនទឹកស្អុយក៏ដោយដែលមានចូលលូណាលេងកពស់ផុតក៏បាយើងលើកដៃអត់ដល់ទេតែលូនេះអាប្រឡោះយើងដែរសាងខាអាកដាលអាកដាលជ្រៅយ៉ាងនោះកពស់យើងទៀតញោមបានប្រឌិតមើលទេអញ្ចឹងបញ្ជាក់ថាប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធឬប្រព័ន្ធទឹកយើងតាំងពីសម័យ1000ឆ្នាំមុនណាដូនតាយើងធ្វើលូធ្វើប្រព័ន្ធលូប្រព័ន្ធទឹកប៉ុណ្ណាខ្ញុំគិតមើលក្នុងមកតំបន់កូអ្វីដែលពិសេសមួយទៀតគឺរចនាសម្ព័ន្ធទឹកសឹងគ្រប់កន្លែងសឹងគ្រប់កន្លែងគឺទឹកសំខាន់ណាស់ឃើញឲ្យទឹកចាញ់ចូលតាមចិត្តមិនដែលថាអូភ្លៀងរាប់តែភ្លៀងតែមួយមេធំស្ទះអង្គរទេណាអត់ដែលថាភ្លៀងមួយមេធំទឹកលិចទីក្រុងអង្គរណាលូនេះទឹកចាញ់តាមចិត្តអត់មានអាចដឹកបានទេគឺតាកតងនឹងចំណុចនេះគឺរន់ទៅឲ្យបជាអត់ដល់ទេហើយបជាថារន់តដេវនេះកំផែងនេះទីក្រុងនេះកសាងនៅចុងសតវត្សទី12ឬក៏យើងនិយាយឲ្យស្ដាប់មកកសាងនៅសតវត្សទី12នេះទីក្រុងយើងនេះទីក្រុងយើងនេះដូច្នេះយើងបញ្ចប់ប៉ុណ្ណឹងចោះហើយមុននឹងបញ្ចប់បជាញាតិញោមណាចង់ត្រឡប់ទៅក្រោយវិញក៏បានញាតិញោមណាចង់ដើរផ្លូវនោះក៏បានដែរផ្លូវនោះមានច្បារគេធ្វើជាឈើប៉ុន្តែដើរហួសជ្រុងបន្តិចណាដើរហួសជ្រុងបានមានច្បារឡើងមកវិញណាដល់ប្រាសាទវិញដែរឥឡូវញាតិញោមជ្រើសរើសបានដោយខ្លួនឯងនេះចិត្តទេញោមជ្រើសរើសចោះទៅវិញក៏បានទៅនោះក៏បានដែរព្រោះម៉ាក់បើម៉ាក់មកទៅនេះហើយទៅនេះចិត្តជាងទៅនោះតើគ្រាន់ថាបើទៅនេះចិត្តតែយើងពិបាកចោះឡើងនេះបន្តិចឆ្លើងណាទៀតឃើញត្រៃទេហើយពេលគេបន្លាចទៀតណ៎មើលគេមកទៅមើលគេមកពេលនោះមកថតយើងពាក្យមួយទៀតគឺថាកុំឲ្យព្រោះនឹងថតទៅត្រូវវាយលុកអាត្រូវក្រៅវាយលុកក្រុមឥឡូវតោះយើងចែកគ្នាញោមណាដែលត្រឡប់ញោមណាដែលចង់ទៅវិញគឺទៅញោមណាដែលអត់ទៅវិញដើរតាមនោះយើងចែកគ្នាណាហើយញោមដើរតាមនោះឡើងលើមនុស្សចាំនេះបាច់ចុះក្រុមនេះអីវ៉ាន់ក្រុមថាយកឡើងលើអូខេ